ស្រាប់អ្នកដែលអង្គុយផ្នែកកណ្ដាលលេងអារម្មណ៍ឯងបងប្អូនមានតានេះ small screen នេះមួយណា screen ទូនេះមួយណាវាជាបានគ្រប់សពបែបយ៉ាងចង់បើកទ្វារបើកចង់បិទបិទមុននេះខ្ញុំបង្ហាញហើយឥឡូវអូជាងាងាងាមិនបាច់ពឹងគេបិទទេចា គឺបន្ថយតឡើងអីខ្លួនឯងទាំងអស់ចាណែចង់20ចង់19អង្សាសេមកចង់កប់សេរី32អង្សាសេបានបាច់អើបងអើយបន្ថយម៉ាស៊ីនជាងាមិនបាច់ទេបន្ថយខ្លួនឯងទៅដៃមានតាណែបន្ថយតឡើងអីតាមខ្លួនឯងគឺងាយស្រួលមែនតើចង់ចាក់ចម្រៀងស្ដាប់ចាក់ចម្រៀងចង់ម៉ាស៊ីនត្រជាក់ទៅហាលអីបានមួយអែមអ្នកឃើញទេតឡើងចង់ខ្យល់ខ្លាំងខ្យល់តិចបានទាំងអស់ចាអូយនិយាយទៅខ្ញុំលេងនិយាយមកឡាន Denza នោះវាសាហាវពេកណានិយាយរួមមានតែ screen ទូចនេះមួយអាចបញ្ជាគ្រប់សពបែបយ៉ាងចាគឺងាយស្រួលមែនតើហើយយើងមិនបាច់បារម្ភថាអូអក្សរចិនខ្ញុំអត់ចេះមើលទេឥឡូវគេមាន Google Translate តាបារម្ភអីលោកអើយខ្ញុំក៏អត់ចេះមើលដែរខ្ញុំមើលតែរូបរាងខ្ញុំដឹងហើយនិយាយលេបងប្អូនសម្រាប់ Denza D9 ក៏យើងមាន version អង់គ្លេសដែរអញ្ចឹងមកសម្រាប់បងប្អូនដែលស្រឡាញ់ Denza D9 លក្ខណៈគ្រួសារអាចមកមើលបានចាគឺមានគ្រប់ទម្រង់គ្រប់បែបគ្រប់បទមានអគ្គិសនីសុទ្ធក៏មានមានអគ្គិសនីលេសាំងក៏មានដែរចា។